បាទឥឡូវយើងនឹងបន្តចូលដល់រំងទី3អញ្ចឹងរំងទី3ក្នុងវិជាសាទី15ណាបាទអញ្ចឹងយើងសិក្សាអំពីវិសមីការនៅក្នុងរំងទី3មួយនេះគឺយើងមាន3លំហាត់3លំហាត់បាទពេលដែលយើងធ្វើការដោះស្រាយវិសមីការឲ្យយើងសិក្សាចម្លើយនៅលើបន្ទាត់ចំនួនអញ្ចឹង យោតាមណារវិសមីការយើងសិក្សាបាទដោះស្រាយទៅគឺនឹងឃើញចម្លើយវាជាសំណុំណាឧទាហរណ៍ថាចម្លើយវាចេញមក x ធំជាងបាទ3បាទ x តូចជាង2ឬ3អីជាដើមណាអញ្ចឹងយើងសិក្សាចម្លើយរបស់វាបាទនៅលើបន្តจํานวนអញ្ចឹងឥឡូវយើងមើលលំហាត់យើងណាបាទយើងធ្វើការបកស្រាយជាក់ស្ដែងនៅលើលំហាត់យើងតែម្ដងបាទ អញ្ចឹងយើងនឹងដោះស្រាយតែម្ដងទៅមកអញ្ចឹងយើងមើលលំហាត់កយើងបាទប្រធានវាគឺ 2x + 1លឹកជាក៉េរវាធំជាង 4x² + x ណាអញ្ចឹងសរសេរប្រធានសារថ្មីមកបាទក 2x + 1លឹកជាក៉េរធំជាង 4x² + x អញ្ចឹងយើងត្រូវបាទពលាកកំសោមនេះអញ្ចឹងពលាកវាតាមរូបមន A + B លើជាការ៉េអញ្ចឹងយើងអាចសរសេរបាន 12x លើជាការ៉េបូកឲ្យ2គុណជាមួយនឹង 2x គុណនឹង1បាទបូកឲ្យ1ការ៉េធំជាង4 x ការ៉េ+ x បាទហ្នឹងហើយអញ្ចឹងយើងមើលអានេះយើងអាចសរសេរបានថា 4x ការ៉េហេតុអី យើងទិលាក់ក៉ារ៉េមកលឺ2បាន4ក៉ារ៉េមកលឺ x បាន x² បូកឲ្យ2 * 2 4បាទ 4x បូកឲ្យ1ធំជាង4 x² បូកឲ្យបូក x បាទនៅពេលដែលយើងដោះចំហៀននេះគឺយើងធ្វើការស៊ីសងវាយើងបោះអង្គទី2មកអង្គទី1មកឥឡូវយើងមើលអង្គទី2អានេះគឺ 4x² អញ្ចឹងហ៎នេះມັນ 4y² ដែរអញ្ចឹង ពេលណាដែលយើងបោះអង្គទី2នេះមកអង្គទី1ប្រកបជាវាទៅជាសញ្ញាដកហើយអញ្ចឹងវាអាចទៅជា 4x² បាទដកឲ្យ 4x² ណាក្រោយហ្នឹងពេលយើងបោះមកអញ្ចឹងយើងអាចស៊ីសង v អស់ហ្នឹងណាដកគ្នាមកអស់ហើយអញ្ចឹងខ្ញុំអត់អត់សេះទៀតដែរឥឡូវចំហ៊ានទី2ហ៊ាននតបខ្ញុំអត់សេះទេណាអញ្ចឹងយើងសេះតែនេះមកចាំមើល4 x បាទ 4x ដកឲ្យ x ណាពេលយើងបោះអង្គទីនេះ ទី1មកគឺ 4x - x គឺប្រកបជា 4x - x អញ្ចឹងវាស្មើ 3x ចេះស្មើ 3x តែឥឡូវខ្ញុំសរសេរ 3x យកតែម្ដងណាតែឥឡូវយើងមើលខាងឡើងមកឥឡូវយើងសេបាទជាហៀរមកតគឺយើងបានត្រជា 3x + 1ធំជាង0អញ្ចឹងហេបាទដល់ពេលដែលយើងធ្វើបានបែបនេះឲ្យគឺ យើងទាញរកតម្លៃ x អញ្ចឹងយើងទាញមាណ 3x ធំជាង -1 ព្រោះយើងបោះ +1 នេះម្ងងទី2វិញណាបាទយើងទាញរក x អញ្ចឹងយើងបោះ3នេះពេលហ្នឹងវាគុណចឹងហ៎ពេលនេះវាគុណណាពេលយើងបោះម្ងងទី2វាតើជាចែកអញ្ចឹងយើងមាណជា- 1លើ1លើ3បាទ -1 លើ3អញ្ចឹងបើចម្លើយវា x ធំជាង -1 លើ3 យ៉ាងនេះធ្វើការសិក្សាទៅលើបន្តចំនួនណាឥឡូវចាំមើលបន្តចំនួនបាទបន្តចំនួននេះមួយមកយើងសន្មតថានេះកុលកុលអូឬកលេខ0ណាចំណុចលេខ0អញ្ចឹងយើងមើល -1.3 ស្មើនឹងប្រហែលគឺបាទវាស្មើនឹង- 0. ឲ្យ3.3ជាដើមណាវា 0. ឲ្យ3ខូប បាទអញ្ចឹងយើងមើល -0.3 វាថាត់នៅកន្លែងណានៃបន្តតចំនួនវាថាត់នៅកន្លែងណាជាធម្មតាបើវាជាចំនួនអវិជ្ជមានវាប្រកបជាតូចជាងតូចជាង0ហ្នឹងអញ្ចឹងណាតូចជាង0វាមិនថាត់នៅពីខាងឆ្វេងនៃបន្តតចំនួនបាទបើធំជាង0ថាត់នៅខាងស្ដាំនៃបន្តតចំនួនបាទអញ្ចឹងនេះអមានថាបើវាថាត់នៅពីខាងឆ្វេងនេះបាទវាប្រកបជាម្ដុំនេះហ៎ អពមារថាឡើយយើងសន្មតថាកន្លែងនេះដក1ចេះណាដក1អញ្ចឹងអានេះដក0.3នេះគឺវាអាចបានដកកន្លះទេអញ្ចឹងវាអាចបានដល់ពាក់កែរលទេអញ្ចឹងវាសន្មតថានៅកន្លែងនេះចោះណាកន្លែងនេះគឺយើងយកដក1លើ1លើ3បាទបើកន្លែងនេះដក1លើ3សញ្ញាយើងហ្មេចសញ្ញាធំធំជាងយ៉ាងហិអាណាធំជាងដក1លើ3มันតៅខាងនេះតៅខាងនេះ យ៉ាងហ្នឹងតោខាងនេះធំជាងយ៉ាងហ្នឹងអឺអញ្ចឹងបើកតោខាងនេះធំជាងសញ្ញាដែលយើងត្រូវដាក់វងកញ្ចក់នេះបែបនេះហេតុអីវាយើងដាក់វងកញ្ចក់បាទហេតុអីបានយើងដាក់វងកញ្ចក់មិនសាអីវាធំដាច់ណាស់បាទបើសិនណាជិះវាធំអត់ដាច់វាធំជាងឬក៏ស្មើចេះគឺយើងដាក់សញ្ញាដឹកគៀបបែបនេះមកណាបាទតែនេះវាអត់មានធំជាងឬស្មើទេ 3យើងដាក់សញ្ញាวงកោចណាអញ្ចឹងបើចម្លើយវា x ធំជាង -1 និង3ធំជាងគឺធនៀងអញ្ចឹងចម្លើយវាធនៀង3អញ្ចឹងយើងនៅលើកណ្ដាសុភោយើងគូវាឲ្យដិតវាដិតតិចមកបាទយើងសន្មតថាពីនេះតទៅគឺវាជាចម្លើយបាទអញ្ចឹងយើង គូឲ្យស្អាតណានៅក្នុងกระดาษសភោយើងនេះខ្ញុំគូជាបាទជាការបញ្យលដូច្នេះហើយយើងក្ក្រិចបន្តិចណាឥឡូវយើងដាក់ថាដូចនេះដូចនេះ x ធំជាង -1 លើ1លើ3បាទអញ្ចឹងយើងបានបញ្ចប់នៅលំហាត់កហើយណាអញ្ចឹងយើងទៅមើលលំហាត់ខមួយទៀត បាទខយើងគឺ x² - 2x ធំជាង x - 1កតាឲ្យ x + 2បាទអញ្ចឹងយើងដោះស្រាយវាមកបាទខបាទអញ្ចឹងយើងមើលអានេះ x² - 2x ធំជាង x - 1កតា x + 2អញ្ចឹងដោះស្រាយជំនាញដំបូងគឺយើងពលៀតកន្សោមនេះមកណាអញ្ចឹងយើងຕົកអានេះដដែល y - 2x ធំជាងយើងពលៀតវាមកបាទ x * x បានទៅជា x² អញ្ចឹងឯង x *ជាមួយនឹង+ 2ទៅជា+ 2x បាទយើងដាល់ពេល- 1នេះគុណម្ដង- 1គុណជាមួយនឹង x ប bon, bon, right so, ានទៅជា -x - 1គុណជាមួយនឹង+ 2បាទសញ្ញា-ហើយនិងសញ្ញា+វាទៅជាសញ្ញា-ចឹងហ៎1គុណនឹង2បានទៅជា2អញ្ចឹងយើងធ្វើការស៊ីសោះយើងធ្វើការបោះអង្គទី2នេះបាទមកអង្គទី1បាទប៉ុន្តែយើងបោះតែអញ្ញត្តិបានហើយណាយើងទុកបាទចំនួនចំនួននេះនៅខាងនេះណាបាទ អញ្ចឹងយើងទុកលេខនេះខាងនេះទៅយើងបោះតអញ្ញត្ត x x ហ្នឹងមកខាងនេះមកបាទអញ្ចឹងយើងមើល x² យើងបោះមកឥឡូវខ្ញុំបោះតែម្ដងបាទវាទៅជា -x² ណាខាងនេះបូកបោះមក-អញ្ចឹងខ្ញុំដាក់ -2x នេះក្បែរបាទនេះយើងមើលអានេះបូក 2x -x នៅសល់ប៉ុន្មាននៅសល់ x យ៉ាងហែអាហ្នឹងខាងហ្នឹងស៊ីសងទៅនៅសល់ x អញ្ចឹងយើងបោះ x ហ្នឹងមក អងទី1អញ្ចឹងវាទៅជា -x ធំជាងអាកន្លែងនេះយើងបោះអណានៅសល់ -2 នេះហឹម -2 នេះຕົកនៅណឹងទៅអញ្ចឹងអានេះ x - x កន្លែងហ្នឹងអស់ដែរណាអស់ដែរហើយ -2 x ហើយនឹង -x វាឡើងទៅជា -3x បាទ -2x នឹង -x នេះឡើងទៅជា -3x ធំជាងដកឲ្យ2អញ្ចឹងហ៎បាទចុះកន្លែងនេះ បោះទៅហ្មងយើងទាញរក x បោះទៅគឺវាបដូរសញ្ញាបដូរសញ្ញាដោយសារតែមុខបាទមុខលេខ3នេះនៅជាប់ x ហ្នឹងវាមានសញ្ញាដកយ៉ាងហិពេលណាដែលវាមានសញ្ញាដកយើងបោះទៅអង្គទី2ទៅវាទៅជាបដូរសញ្ញាវិញអានេះសញ្ញាធំជាងយើងបដូរទៅជាតូចជាងវិញបាទតូចជាងអានេះ -2 លើ -3 យ៉ាងហិបាទ x វាទៅជាបាទតូចជាង -2 លឺ -3 វាទៅជា2លឺលឺ3បាទឫសាអីសញ្ញាដកសញ្ញាដកវាស៊ីសងគ្នាអស់មានណាយើងស្រួលទៅអស់សញ្ញាដកប៉ះសញ្ញាដកវាទៅជាបូកយ៉ាងហិងឯងយើងបានសិក្សាបាទសញ្ញាដកចែកឲ្យសញ្ញាដកវាស្មើទៅសញ្ញាបូកយ៉ាងហិងឯងសញ្ញាបូកចែកឲ្យសញ្ញាដកទៅជាដកយ៉ាងហ្នឹងណាបាទហើយដកបើចែកឲ្យឧទាហរណ៍បើដកចែកឲ្យបូកវិញចេញមកដកដែរ ណាស់ក្រោយហ្នឹងបាទយើងយល់សញ្ញាបាទបើបូកចែកបូកគឺវាចេញមកបូកដដែលពេលដែលយើងយល់សញ្ញាអស់ហ្នឹងទៅវាបាទស្រួលសម្រាប់កលឹះបាទសំខាន់សំខាន់បាទគ្រឹះសំខាន់សំខាន់គណិតវិទ្យាហ្នឹងគឺយើងត្រូវការយល់អំពីសញ្ញាពីការគណនាបូកដកកូនចែកហ្នឹងបាទឥឡូវយើងមើលបន្តទៀត x តោជាង2ឬ3 2ឬ3បាទ អញ្ចឹងឥឡូវយើងសិក្សាមកលឺបន្តតចំនួនចាក់យើងសន្មត់តើនេះជាបន្តចំនួន1ដែលមានបាទកុលអូននៅត្រង់នេះអញ្ចឹងយើងមើលពីលេ3ពីលឺ3ពីលេ3ស្មើនឹងបាទ0ចុចឲ្យអពំបាយឥឡូវ0ចុចឲ្យ 6 <mul> បាទ6 6ណា0.6 6 3ដងបាទ18អញ្ចឹងយើង0.6បាទឥឡូវ0.6ឋាននៅកន្លែងណាណា0.6ឥឡូវយើងមើលថាលឺបន្តจํานวนនេះពីនេះតើគឺវិជ្ជមានអញ្ចឹងកន្លែងនេះគឺវិជ្ជមានណា0.6ហ្នឹងគឺជាចំនួនវិជ្ជមានបាទ អញ្ចឹង0.6វាវាលើសកន្លះប៉ុន្តែវានៅក្នុងចន្លោះមួយហ្នឹងអូម៉ាថាយើងសន្មតថាកន្លែងហ្នឹងមួយណាបាទកន្លែងក្រិតនេះគឺលេខ1ចុះបាទអានេះលេខ2អីចឹងទៀតទៅណាប៉ុន្តែយើងច្រើនទៀតទៅបាទតែ0.6អើបើមិនថាកន្លែងនេះកន្លះអញ្ចឹង0.6វាមិនលើសកន្លះអញ្ចឹងវាប្រកបជាឋិតនៅកន្លែងម្ដុំនេះណាលើសកន្លះបន្តិចមកបាទ អញ្ចឹងយើងមើលបើវាឋិតនៅកន្លែងនេះគឺបាទ0.6គឺ2ឬ3ហ្នឹងបាទកន្លែងហ្នឹងបន្តនេះយើងមើលសញ្ញា VX តូចជាងបើតូចជាងចំឡាយដែលបើតូចជាង2ឬ3ហ្នឹងគឺជាចំឡាយរបស់វិសមីការហ្នឹង2ឬ3កន្លែងនេះណាតូចជាងអានេះមិនតូចជាងអញ្ចឹងឯងអាចលេខដែលឋិតនៅពីខាងឆ្វេងនៃបន្តចំនួនហ្នឹង បាទលេខដែលឋិតនៅពី ng ឆ្វេងនៃលេខនេះវាជាលេខដតូចជាងបាទតូចជាងឃើញហ៎បាទ0តូចជាងអានេះហ៎តូចជាងយ៉ាងហ្អេ0វាមិនបានធំជាងអានេះកើតបាទអញ្ចឹងយើងថាបើចំនួនដែលឋិតនៅពី ng ឆ្វេងវាប្រកាត់ជាតូចជាងហ៎អញ្ចឹងចំនួននេះពីនេះតទៅបាទតូចជាងអញ្ចឹងយើងគູ້សញ្ញាបែបម៉េចបាទសញ្ញាយើងមានតែវងកញ្ចក់ឬក៏ដកគៀបទេអញ្ចឹងយើងគູ້វងកញ្ចក់ណា ធម្មតាតែវាអត់មានស្មើហីអញ្ចឹងយើងកន្លែងហ្នឹងយើងអត់យោណា2 3ហ្នឹងណាបាទ2 3ហ្នឹងយើងអត់យោហែប៉ុន្តែបន្ទាប់ពី2លើ3ហ្នឹងមកហែបាទយកទាំងអស់បាទពេលណាយើងគូអញ្ចឹងហីគឺយើងដាក់បាទយើងគូបន្ទាត់វាឲ្យឌិតបន្តិចមកដើម្បីយើងសន្មតថានេះជាចម្លើយបាទកុំគូបិចកំហំណាពេលយើងនៅក្នុងសិភោយើងគូបិចខៀវមកកុំគូបិចកំហងអានេះខ្ញុំសរសេរដើម្បីឲ្យងាយស្រួលមើលបាទ អញ្ចឹងយើងដាក់ថាដូចនេះបាទដូចនេះបាទ x តូចជាង2លើ2លើ3បាទ x តូចជាង2លើ3ហ្នឹងជាសំណុំចម្លើយរបស់វិសមីការហ្នឹងបាទអញ្ចឹងយើងបានកែនៅលំហាត់ខហើយអញ្ចឹងយើងមើលកកគឺ x² - x កតាឲ្យ x + 2ធំជាង 3x - 1អញ្ចឹងហ៎អញ្ចឹងយើងធ្វើការគ្នារវាធម្មតាដែរណាមោះយើងមើលក x² -ឲ្យ x + x + 2បាទធំជាង 3x - 1យើងមើលធម្មតាលំហាត់ដល់3អម្បាញ់មិញគឺយើងបាទ ឃើញសិនដល់ដឺក្រេទី2ដំបូងប៉ុន្តែពីពេលយើងដោះទៅគឺដឺក្រេទី1ឯងសម្រាប់ថ្នាក់ទី9យើងគឺសិក្សាត្រឹមតែដឺក្រេទី1ទេណាបាទបើស្អាតនេះជាប្អូនសរសេរប៉ាកែអីអាចដល់ថ្នាក់ទីបាទទី10ទី10យើងសិក្សាដឺក្រេទី2បាទអញ្ចឹងយើងសិក្សាត្រឹមតែដឺក្រេទី1ទេសម្រាប់ទី9ពេលដែលប្អូនឡើងដល់ថ្នាក់ទី10គឺយើងសិក្សាដឺក្រេទី2បាទឥឡូវយើងមើលលំហាត់សិនណាតោះយកមើល x² - x(x + 2) ធំជាង 3x - 1អញ្ចឹងយើងពលៀបបាទពលៀបអានេះសិនមកយើងបានដូច x² ដកឲ្យអានេះគឺពលៀបទៅបានទៅជា x² ណាដកប៉ះជាមួយបូកទៅជាដក- 2 2x ធំជាង 3x - 1បាទអញ្ចឹងអានេះគឺយើងស៊ីសងអស់ឯនៅសល់តែ- 2x ធំជាង3 x - 1បាទ- 1ឥឡូវយើងបោះ 3x នេះមកអង្គទី1អញ្ចឹងយើងបានទៅជា- 2x ធំជាង- 3 3x អញ្ចឹងឯងសំដោះ- 2x - 3x ធំជាង- 1បាទយើងបោះវាមកអង្គទី2មកវាទៅជាសញ្ញា-កន្លែងហ្នឹងណាអញ្ចឹងយើង បាន- 2x - 3x វាឡើងទៅជា- 5 5x ធំជាង-- 1កន្លែងនេះឃើញសញ្ញាដកនៅមុខលេខ5ទៀតទេបាទបើមានសញ្ញាដកមុខលេខ5នៅពេលដែលយើងបោះវីដេអូអង្គទី2វាទៅជាបដូរសញ្ញាអញ្ចឹងយើងបានទៅជាបាទសញ្ញាបដូរនេះធំជាងឥឡូវបដូរទៅជាតូចជាងណា- 1លើ-ឲ្យ5អញ្ចឹងព្រោះនេះ- 5បោះទៅបាទចែក យ៉ាង x បាទ x តូចជាង1លើ1លើ5យ៉ាងហែបាទចម្លើយគឺ x តូចជាង1លើ5ឥឡូវយើងសិក្សាលើបតតចំនួនឥឡូវខ្ញុំគូបតតចំនួននៅកន្លែងនេះចុះណាបាទបាទអូខេឥឡូវយើងមើលយើងសន្មតអានេះគល់អូឬក៏ចំណុចលេខ0ហ្នឹងពាក្យណាក្នុងក្តារណាយើងមើល x តូចជាង1.5អញ្ចឹង1.5ស្មើនឹង0.2អញ្ចឹង0.2វាប្រកបចិត្តនៅកន្លែងនេះហ៎បាទវាអាចនៅកន្លែង1ដែលលើសបាទលេខ0មានន័យថាវាស្ថិតនៅខាងស្ដាំលេខ0អូម៉ាថាឡោះខ្ញុំសន្មតថានេះ1បើ1ប្រកបជាកន្លែងនេះ0.5ឯងពាក្យកដាលអញ្ចឹងណាអញ្ចឹង0.2វាអាចនៅកន្លែងនេះណាអាចនៅកន្លែងនេះអញ្ចឹងគឺ0.2ហ្នឹងគឺ1.5ហ្នឹង ហើយយើងមើល x វាតូចជាងអេតូចជាង1.5អញ្ចឹងលេខតូចជាងគឺនៅខាងនេះអញ្ចឹងយើងគូសวงកោចបែមកនេះណាបាទតូចជាងហើយយើងគូសបន្តឲ្យវាឌិតនៅកន្លែងនេះមកបាទបាទសន្មតថាសំណុំចម្លើយនេះវិសមីការហ្នឹងគឺវា2 1លើ5ហ្នឹងមក តែ1លើ5អត់យកទេណាបាទអញ្ចឹងយើងដោះស្រាយដូចនេះដូចនេះ x តូចជាង1លើ5បាទជាសំណុំចម្លើយនៃវិសមីកាហ្នឹងបាទបាទហើយយើងបានកែនៅលំហាត់រំងទី3យើងហើយបាទបើសិនណាជាប្អូនមានចម្ងល់ប្អូនអាចខមមិននៅខាងក្រោមវីដេអូនេះបានយើងធ្វើការបកស្រាយនៅវីដេអូក្រោយៗទៀតណាអរគុណ